ចាអញ្ចឹងនេះគឺជាការស្រង់អត្ថបទរបស់អ្នកគ្រូប៉ុន្តែមុនពេលដែលកូនទាំងអស់គ្នាទៅស្រង់បានគឺកូនទាំងអស់គ្នាទី1គឺត្រូវតែអានអត្ថបទកូនណាអញ្ចឹងឥឡូវអ្នកគ្រូនឹងអានអត្ថបទនេះជាមួយនឹងកូនទាំងអស់គ្នាណាដើម្បីឲ្យកូនទាំងអស់គ្នាបានត្រៀមគំនិតជាមួយនឹងអ្នកគ្រូផងដែរចាអញ្ចឹងកូនទាំងអស់គ្នាបើកសៀវភៅទំព័រទី136និង137ទាំងអស់គ្នាកូនណាចាអញ្ចឹងលំហាត់ចូលអានរឿងខាងក្រោមរួចសរសេរសង្ខេបរឿងនេះឡើងវិញឲ្យបានសមស្របចាអញ្ចឹងយើងមុននឹងយើងសង្ខេបគឺយើងត្រូវតែអានអត្ថបទអីអញ្ចឹងឯងកូនចាអញ្ចឹងយើងអានទាំងអស់គ្នារឿងកុមារស្មោះត្រង់សុធាជាកុមារកំព្រាឪពុករស់នៅក្នុងគ្រួសារក្រីក្រមួយម្ដាយសុធារស់នៅក្នុងដីភូមិរបស់អ្នកជិតខាងម្នាក់សប្តាហ៍ថ្ងៃសុធារៀនថ្នាក់ទី6ម្ដាយសុធាប្រកបរបរលក់ចេកចៀននៅតាមចិញ្ចើមផ្លូវក្រៅពីទៅរៀនសុធាតែងមកជួយការងារម្ដាយជារៀងរាល់ថ្ងៃដោយជីវភាពជួបការលំបាកសុធាចង់ឈប់រៀនគេនិយាយជាមួយម្ដាយម៉ែកូនគិតឈប់រៀនហើយកូនចង់ទៅរកស៊ីឈ្នួលគេឬក៏ដើរលក់កាសែតដើម្បីបានប្រាក់ជួយម៉ែខ្លះទេកូនមិនត្រូវឈប់រៀនកូនមិនអាចឈប់រៀនបានទេទោះជាលំបាកយ៉ាងណាក៏ដោយព្រោះថាបើកូនឈប់រៀននោះអនាគតកូននឹងលំបាកដូចជាម៉ែអីចឹងម៉ែសុខចិត្តលំបាកគ្រប់បែបយ៉ាងតែមិនអោយកូនឈប់រៀនទេថ្ងៃមួយនៅពេលកំពុងយួរចេកចៀនទៅឲ្យគេសុធាបានឃើញបុរសម្នាក់ជ្រុះកាបូបពីហោប៉ៅហើយដើរទៅបាត់សុធារើសបំរុងនឹងយកទៅឲ្យម្ចាស់គេវិញប៉ុន្តែដោយមនុស្សច្រើនពេករកម្ចាស់មិនឃើញសុធារេរាមិនដឹងគិតធ្វើដូចម្ដេចឡើយស្អែកឡើងសុធាយកកាបូបនោះទៅជូនអ្នកគ្រូនៅឯសាលាអ្នកគ្រូសួរសុធាឯងមានការអ្វីបានជាត្រហេបត្រហប់ម្លេះសុធាបាទអ្នកគ្រូខ្ញុំរើសបានកាបូបមួយចុះឯងរើសបានវានៅឯណាខ្ញុំរើសបាននៅក្បែរផ្សារអ្នកគ្រូពិនិត្យមើលក្នុងកាបូបនោះឃើញមានលិខិតឆ្លងដែនប័ណ្ណធនាគារនិងប្រាក់មួយចំនួនទៀតគាត់បាននាំសុធាយកកាបូបនោះទៅប្រគល់ឲ្យប៉ុស្តិ៍នគរបាលបានសរសើរពីសេចក្តីស្មោះត្រង់របស់សុធាគាត់សន្យាថានឹងខំរកម្ចាស់របស់នោះឲ្យឃើញហើយប្រគល់ឲ្យម្ចាស់គេវិញ3ថ្ងៃក្រោយស្រាប់តែនគរបាលនាំមនុស្សចម្លែកម្នាក់មកសួររកសុធានៅក្នុងសាលារៀនសុធាងឿងឆ្ងល់ណាស់តែក្រោយមកនគរបាលបានប្រាប់ថាគាត់ជាម្ចាស់កាបូបដែលសុធារើសបានពីថ្ងៃមុនគាត់ជាអាណិកជនខ្មែររស់នៅសហរដ្ឋអាមេរិកហើយជាប្រធានក្រុមហ៊ុនមួយនៅស្រុកយើងផងបុរសនោះពេញចិត្តខ្លាំងណាស់នឹងទឹកចិត្តស្មោះត្រង់របស់សុធាគាត់ពោលទៅកាន់សុធាខ្ញុំត្រូវការមនុស្សស្មោះត្រង់ដើម្បីធ្វើការជាមួយតែឥឡូវនេះក្មួយនៅក្មេងណាស់ក្មួយត្រូវខំរៀនសូត្រសិនចាប់ពីពេលនេះពូជាអ្នកទំនុកបំរុងក្មួយរហូតដល់រៀនចប់ហើយពូនឹងយកក្មួយទៅធ្វើការនៅក្រុមហ៊ុនពូចាប់ពីពេលនោះមកសុធាខិតខំរៀនសូត្រដោយមិនមានភ័យព្រួយពីការខ្វះខាតអ្វីឡើយចាអញ្ចឹងនេះគឺជាអត្ថបទរបស់យើងតាមពិតកូនទាំងអស់គ្នាត្រូវអាន2 3ដងដើម្បីស្វែងរកព្រឹត្តិការណ៍សំខាន់នៅក្នុងអត្ថបទមិនតែដោយសារតែអត្ថបទនេះប្រហែលជាកូនទាំងអស់គ្នាបានអានមុនអ្នកគ្រូ2 3ដងហើយអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅដល់ចំណុចរបស់យើងក្រោយពីយើងបានអានឥឡូវជំហានរបស់យើងទី1គឺយើងអានអត្ថបទដើម្បីស្វែងយល់ខ្លឹមសារចាជំហានទី2យើងធ្វើអីកូនចាគឺយើងទៅស្រង់ព្រឹត្តិការណ៍សំខាន់នៅក្នុងអត្ថបទរបស់យើងអញ្ចឹងនេះអ្នកគ្រូបានស្រង់ជូនកូនទាំងអស់គ្នាស្រាប់ចានៅក្នុងกระดาษរបស់អ្នកគ្រូនេះគឺមានការស្រង់ព្រឹត្តិការណ៍សំខាន់នៅក្នុងរឿងរបស់កុមារស្មោះត្រង់នឹងចាអញ្ចឹងទី1អ្នកគ្រូបានស្រង់ថាម៉េចកូននេះត្រេទី1របស់អ្នកគ្រូឃើញទេចាសុធាជាក្មេងកំព្រារស់នៅជាមួយម្ដាយក្នុងដីរបស់អ្នកជិតខាងម្នាក់ចានេះគឺជាត្រេទី1របស់អ្នកគ្រូព្រឹត្តិការណ៍សំខាន់ទី1របស់អ្នកគ្រូចាទី2ដោយសារជីវភាពជួបការលំបាកខ្លាំងសុធាចង់ឈប់រៀនដើម្បីជួយរកលុយម្ដាយតែម្ដាយមិនយល់ព្រមចា
នេះគឺជាត្រេសំខាន់ទី2របស់អ្នកគ្រូណាព្រឹត្តិការណ៍សំខាន់ទី2ចា3ថ្ងៃមួយសុធាកំពុងយួរជេរជៀនទៅឲ្យគេក៏ប្រទះឃើញបុរសម្នាក់ជ្រុះកាបូបក៏រើសបំរុងយកទៅឲ្យម្ចាស់គេវិញតែមនុស្សច្រើនពេករកម្ចាស់មិនឃើញចានេះគឺជាត្រេទី3របស់អ្នកគ្រូចា4ស្អែកឡើងសុធាយកកាបូបទៅជូនអ្នកគ្រូនៅសាលារៀនអ្នកគ្រូក៏នាំសុធាយកកាបូបនោះទៅប្រគល់ជូនប៉ូលីសចានគរបាលប៉ូលីសចាអ្នកគ្រូប្រើពាក្យប៉ូលីសដើម្បីងាយស្រួលឲ្យកូនស្ដាប់ទាំងអស់គ្នាណាចាគាត់យកទៅជូនឲ្យប៉ុស្តិ៍ប៉ូលីសអញ្ចឹងទៅណាចាទី5 3ថ្ងៃក្រោយប៉ូលីសបាននាំបុរសម្នាក់ទៅជួបសុធានៅសាលារៀនដោយពេញចិត្តនឹងចិត្តស្មោះត្រង់របស់សុធាបុរសនោះបានទំនុកបំរុងការសិក្សារបស់សុធាមិនឲ្យជួបការលំបាកទៀតឡើយនឹងសន្យាយកសុធាទៅធ្វើការនៅក្រុមហ៊ុនរបស់គាត់ចាអញ្ចឹងកន្លែងនេះគឺជាចំណុចសំខាន់ដែរបន្ទាប់ពីយើងបានស្រង់ខាងលើរួចមក4ត្រេមកហើយចំណុចចុងក្រោយនេះអ្នកគ្រូដាក់រៀងច្រើនដោយសារអីដោយសារតែវាជាប្រតិការជាប់គ្នាតែម្ដងអ្នកគ្រូខ្ជិលដាក់ត្រេទី6អញ្ចឹងអ្នកគ្រូដាក់5ត្រេអញ្ចឹងចាអញ្ចឹងនេះគឺជាការស្រង់ប្រតិការសំខាន់នៅក្នុងអត្ថបទរបស់អ្នកគ្រូចាអញ្ចឹងកូនទាំងអស់គ្នាពេលដែលកូនសង្ខេបរឿងដោយខ្លួនឯងក៏កូនត្រូវធ្វើអញ្ចឹងដែរណាចាបន្ទាប់ពីយើងស្រង់ដាក់ក្នុងกระดาษរួចហើយចាយើងរៀបចំលំដាប់លំដោយរបស់យើងរួចហើយអីហើយតើយើងត្រូវទៅធ្វើដូចម្ដេចទៀតកូនចាគឺកូនទាំងអស់គ្នាត្រូវយកត្រេរបស់យើងដែលបានរៀបចំរួចនេះមកសរសេរបញ្ចូលគ្នាជាអត្ថបទមួយចាយើងសង្ខេបវាឡើងជាអត្ថបទមួយកូនបានមើលនៅក្នុងសៀវភៅឃើញថាអត្ថបទរបស់យើងគឺច្រើនណាច្រើនលើសពី20ជួរទៅ30ជួរអញ្ចឹងនៅក្នុងនេះពេលដែលយើងសង្ខេបហើយអត្ថបទរបស់យើងនឹងរួញខ្លីប៉ុន្តែវានៅតែរក្សាអត្ថន័យទាំងមូលនៃអត្ថបទដើមរបស់វាតើនេះកូនចាអញ្ចឹងនេះគឺជាការសង្ខេបរឿងរបស់អ្នកគ្រូដោយអ្នកគ្រូយកពាក្យទាំងអស់នេះយករបស់របស់អ្នកគ្រូទាំងអស់ហ្នឹងមកភ្ជាប់ចូលគ្នាអញ្ចឹងឯងកូនចានេះគឺអ្នកគ្រូភ្ជាប់បានទៅជាអត្ថបទមួយអត្ថបទសង្ខេបមួយកូនឃើញទេឃើញនៅក្នុងกระดาษរបស់អ្នកគ្រូទេចានេះអ្នកគ្រូអានជូនកូនទាំងអស់គ្នាតែម្ដងណាហើយយើងសង្កេតមើលថាតើដូចគ្នាជាមួយនឹងការសរសេរជារបស់របស់អ្នកគ្រូដែរឬអត់ចាការសង្ខេបរឿងកុមារស្មោះត្រង់ចាសុធាជាក្មេងកំព្រារស់នៅជាមួយម្ដាយក្នុងដីរបស់អ្នកជិតខាងចាខាងអ្នកគ្រូភ្លេចម្នាក់ណាចាជិតខាងម្នាក់តាមពិតកន្លែងនេះគឺត្រូវដាក់ម្នាក់ទៀតចាដោយសារជីវភាពជួបការលំបាកចាឃើញទេកូនដោយសារជីវភាពជួបការលំបាកចាសុធាចង់ឈប់រៀនដើម្បីជួយរកលុយម្ដាយតែគាត់មិនព្រមចាតែគាត់មិនព្រមតែម្ដាយមិនព្រមអញ្ចឹងយើងអាចប្រើពាក្យពេចន៍ផ្ទាល់ខ្លួនខ្លះណាកូនណាអញ្ចឹងដោយអ្នកគ្រូប្រាប់អញ្ចឹងការសង្ខេបរឿងមិនចាំបាច់តែយកតែពាក្យពេចន៍នៅក្នុងរឿងនឹងមកប្រើប្រាស់ទាំងស្រុងទេកូនអាចយកពាក្យពេចន៍ផ្ទាល់ខ្លួនរបស់ខ្លួនឯងនឹងទៅដាក់នៅក្នុងអត្ថបទរបស់យើងនឹងរឹតឲ្យរឹតតែងាយយល់ហើយវាស្រួលក្នុងការសរសេរផងដែរណាចាអញ្ចឹងបន្ទាប់មកថ្ងៃមួយចានេះថ្ងៃមួយចាទី3របស់យើងថ្ងៃមួយសុធាកំពុងយួរជេរជៀនក៏ប្រទះឃើញបុរសម្នាក់ជ្រុះកាបូបរើសបំរុងយកទៅឲ្យម្ចាស់វិញតែមនុស្សច្រើនពេករកម្ចាស់មិនឃើញចាឃើញទេកូនដូចគ្នាទេជាមួយនឹងត្រេទី3របស់អ្នកគ្រូចាស្អែកឡើងយើងចូលដល់ត្រេទី4ណាយើងសេតមកឃើញទេកូនស្អែកឡើងសុធាយកកាបូបទៅជូនអ្នកគ្រូក៏នាំសុធាយកកាបូបនោះទៅជូនប៉ូលីសចា3ថ្ងៃក្រោយនេះ3ថ្ងៃក្រោយកូនណាត្រេទី5របស់យើង3ថ្ងៃក្រោយប៉ូលីសបាននាំបុរសម្នាក់ទៅជួបសុធានៅសាលារៀនដោយពេញចិត្តនឹងភាពស្មោះត្រង់របស់សុធាបុរសនោះបានទំនុកបំរុងការសិក្សារបស់សុធាមិនឲ្យជួបការលំបាកទៀតឡើយព្រមទាំងសន្យាយកសុធាទៅធ្វើការនៅក្រុមហ៊ុនរបស់គាត់ខាន់ចប់ចាកូនមើលពេលដែលយើងសង្ខេបបានតិចជាងនៅក្នុងអត្ថបទដើមរបស់យើងឯងកូនចាវាច្បាស់ជាតិចជាងហើយប៉ុន្តែអ្នកគ្រូសួរថាតើអត្ថន័យនឹងវាប្រឆាចាកពីអត្ថបទដើមរបស់យើងដែរឬទេចាគឺมันប្រះចាកទេណាពេលដែលយើងសង្ខេបទៅគឺនៅតែដូចដើមដដែលចាអញ្ចឹងនេះគឺជាលំហាត់របស់អ្នកគ្រូដែលអ្នកគ្រូឲ្យជាគំរូដល់កូនទាំងអស់គ្នាដើម្បីងាយស្រួលកូនសង្ខេបរឿងដោយខ្លួនឯងនៅតាមគេហដ្ឋានផ្ទាល់ណាអញ្ចឹងកូនរៀនសង្ខេបរឿងឲ្យបានច្រើនទៅចាសង្ខេបរឿងពីមេរៀនចាស់របស់យើងមករហូតដល់ឥឡូវហ្នឹងទៅបើកូនចង់ចេះឲ្យបានច្រើនកូនរៀនធ្វើតាមអ្នកគ្រូកូនណាចាអញ្ចឹងគឺ
កូនទាំងអស់គ្នាត្រូវធ្វើដោយផ្អែកទៅតាមជំហានទាំង5របស់យើងឲ្យបានត្រឹមត្រូវណាកូនណាចានេះគឺជាឧទាហរណ៍របស់អ្នកគ្រូចាអញ្ចឹងការសិក្សារបស់យើងនេះក៏ឈានចូលមកដល់ទីបញ្ចប់ចាតែមុននឹងបញ្ចប់អ្នកគ្រូក៏មានរង្វាន់ជូនកូនទាំងអស់គ្នាណាចាគឺកិច្ចការផ្ទះអញ្ចឹងណាចាគឺកិច្ចការផ្ទះជារង្វាន់ដ៏ធំរបស់យើងព្រោះដោយសារនៅផ្ទះគឺកូនត្រូវធ្វើឲ្យលោកគ្រូអ្នកគ្រូត្រូវយកបន្ទុករបស់កូនប្រចាំខែផងដែរចានឹងគឺជារង្វាន់ណាអញ្ចឹងបើកូនបានស្ដាប់អត្ថបទហ្នឹងកូនយល់ហើយស្រួលហើយវាគឺជាការងារស្រួលបំផុតសម្រាប់ការសង្ខេបអត្ថបទចាអញ្ចឹងអ្នកគ្រូនឹងឲ្យកិច្ចការផ្ទះទៅកូនទាំងអស់គ្នាចាចឹងកូនយកសិភៅមកកត់កិច្ចការផ្ទះចូលមកកូនណាកត់ចំណងជើងកិច្ចការផ្ទះចូលជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាហើយកូនកុំភ្លេចឲ្យសោះណាគឺធ្វើកិច្ចការផ្ទះជូនលោកគ្រូអ្នកគ្រូប្រចាំថ្នាក់របស់យើងជារៀងរាល់ថ្ងៃកូនណាចាដើម្បីបានបន្ទុកក្នុងប្រចាំខែរបស់យើងចាហើយក៏មិនភ្លេចដែរជាមួយនឹងការសរសេរមេរៀនរបស់យើងកូនណាគឺសរសេរមេរៀនឲ្យបានត្រឹមត្រូវនិងផ្ញើជូនលោកគ្រូអ្នកគ្រូភ្ជាប់ជាមួយនឹងកិច្ចការផ្ទះរបស់យើងនឹងតែម្ដងណាចាអញ្ចឹងកូនទាំងអស់គ្នាអ្នកគ្រូជឿជាក់ថាកូនជាក្មេងឆ្លាតក្មេងល្អស្ដាប់បង្គាប់កូនទាំងអស់គ្នានឹងចាធ្វើតាមបណ្ដាំរបស់អ្នកគ្រូហើយខិតខំរៀនសូត្រនៅតាមគេហដ្ឋានផ្ទាល់ខ្លួនរបស់កូនណាចានេះតែននេះជាកិច្ចការផ្ទះរបស់កូនចារង្វាន់ធំពីអ្នកគ្រូចាទទួលបានរង្វាន់ធំគ្រប់គ្នាតែម្ដងណាចាអ្នកគ្រូបិទជូនកូនហើយកូនយកសិភៅមកចម្លងចូលកូនណាមកចម្លងចូលទាំងអស់គ្នាមកហើយធ្វើឲ្យបានត្រឹមត្រូវតាមជំហានមួយដែលអ្នកគ្រូបានបង្រៀនកូនអំបញ្ញមិញនេះឲ្យបានគ្រប់គ្នាណាហើយយកបន្ទុក10ពីលោកគ្រូអ្នកគ្រូប្រចាំថ្នាក់របស់យើងមកកូនណាចាកូនសិតតែឆ្លាតហើយសរសេរអក្សរឲ្យបានស្អាតផងព្រោះការសរសេរអក្សរឲ្យស្អាតក៏ជាចំណុចសំខាន់ដែលកូនទទួលបានបន្ទុកដែរអញ្ចឹងហើយកូនចានេះកិច្ចការផ្ទះអ្នកគ្រូអានជូនកូនទាំងអស់គ្នាកូនណាកិច្ចការផ្ទះចូលកូនសង្ខេបរឿងក្តីស្រមៃចារៀនហើយក្តីស្រមៃណាកូនណាទំព័រ126និង127ចារឿងតែមួយរឿងទេមិនតែវាមាន2ទំព័រអញ្ចឹងកូនទាំងអស់គ្នាសង្ខេបរឿងក្តីស្រមៃមកឲ្យអ្នកគ្រូវិញណាចាសង្ខេបឲ្យលោកគ្រូអ្នកគ្រូប្រចាំថ្នាក់របស់យើងវិញចាអញ្ចឹងពេលនេះក៏ឈានចូលមកដល់ទីបញ្ចប់នៃការបង្រៀនរបស់អ្នកគ្រូនៅថ្ងៃនេះអញ្ចឹងអ្នកគ្រូសូមគោរពជូនពរដល់ម៉ាក់ប៉ានិងលោកអ្នកជាអាណាព្យាបាលព្រមទាំងកូនទាំងអស់ឲ្យជួបប្រទេសតែសេចក្តីសុខនិងពុទ្ធពរទាំង4ប្រការកំបីឃ្លៀងឃ្លាតឡើយចាហើយសម្រាប់ពេលនេះអ្នកគ្រូសូមអរគុណនិងសូមជម្រាបលាចា